នេះបត់ព្រំមកិតពីព្រេងព្រឹត្តពលចាចង ខ្ញុំឃើញច្បាប់ទុំនងទៅចងក្រង នឹងទៀនស្ដីនរៈជនមានប្រាជ្ញា សាងគ្រួសារប្រពន្ធប្តី គួស្ដាប់ច្បាប់កាំងវ័យ គុណគិតឆ្នៃលៃពីងចា ប្រពន្ធប្រៀបដូចពេទ្យ ដូចព្រះនេតនិងសេរសា ត្រូវចេះប្រឹងការពីពេលឆ្លុះគ្នា កុំឈ្នះចាញ់ កុំចង់ឈ្នះចិត្តស្រី ពលហាស្ដីកុំអើអញ មនុស្សស្រីបើស្រឡាញ់ តែងខ្នងខ្នាញ់ប្រច័នសព កូនអើយស្ងួនជាប្តី មានខន្តីគឺជាម្លប់ កុំអោយប្រពន្ធស្អប់ ចេះកាយកប់រឿងថោកថ្លៃ មនុស្សស្រីចិត្តស្រាលណាស់ អារម្មណ៍ផ្លាំងតាមសំដី សរសើរលួចអក្រៃ បើបំភ័យឆាប់ស្លស្លន់ ចិត្តស្រីលំបាក់ស្មាន ពេលខ្លាំងហ៊ានក្បត់តូចតន់ ស្រឡាញ់លាក់លោបលន់ ឆាប់តូតុនលងស្រឡាញ់ ជីវិតប្រពន្ធប្តី នឹងយាយស្ដីកុំអើអញ កុំឆ្លុះព្រុងស្រឡាញ់ ងខ្នងខ្នាញ់កើតបែកបាក់ ប្តីយើងប្រពន្ធយើង ទួងរងរឿងឬអាប់ប្រឡាក់ អាស្រ័យកូនពីរនាក់ យល់ជឿជាក់ប្រពន្ធប្តី ហើយនាងជា ប្រពន្ធកុំលោភលន់ហួងវិស័យចង់បានទ្រព្យធនអ្វីកុំប្រើប្តីហួងមីត្រាអំពើពុករលួយលងចាប់ជួយកិច្ចពន្ធដាជំនួញជួញជុងម៉ាកូនភរិយាគួហាមប្តីបើហាមប្តីមិនស្ដាប់ទូនមានប្រាប់សពសេចក្តីបំពេញលើកូនស្រីកុំនៅអីគួលែងចេញប្តីពីលពុតមិនឡើងរុំមិនត្កើងមិនចំណេញកូនអើយគួលែងចេញកុំទោសម្នេញដល់វាសនាអំពើដ៏លាមុខស្អុយអាក្រក់ជាតិសាសនារុងនៅជួបហឹង្សារូបកាយយារងទីរុនប្តីកាចតែកាចត្រូវគេប្រដៅទុងស្រាលធ្ងន់កូនស្រីគួអត់ធន់ចិត្តតូទន់មករកប្តីកុំជួយតែញាតឯងចេញតបតែនំចំណៃបើជួយញាតខាងប្តីកុំឌៀលស្ដីពលឌៀមដាមប្តីដឹងខឹងតបតគិតមិនល្អហើយហាមប្រាំប្រែចិត្តប្រព្រឹត្តកាមលែងធ្វើតាមពីងប្រពន្ធហើយកូនស្ងួនពុនលោកគួរៀនយកកិច្ចស្រាលធ្ងន់តស៊ូចេញអត់ធន់កុំទុំរុនគួខ្នាំងខ្នែង។ ជីវិតប្តីប្រពន្ធព្រះភង្គវន្តទ្រង់សំដែងកូនត្រូវគោរពក្រែងចេញជ្រុំជ្រែងរក្សាគ្នាកុំអាងភាពជាប្តីវាយដំឡៃមើលភរិយានិយាយស្ដីពីលីខ្វាំងធម្មីក្រងរក្សាកូនអើយទួនាទីប្តីព្រះពុទ្ធស្ដី5ប្រការទី1សង្មានតាកុំឬស្យាចេញសុខភាពប្រពន្ធការពេញច្បាប់កុំបងអាប់ពលបនទីប្រាប់ញាតឲ្យជ្រួតជ្រាបរៀងរៀបគ្មានលួចលាក់នៅក្នុងទីជំនុំទោះតូចធំសំស្មើស័ក្តិមានចិត្តស្វាមីភក្តិនាងពិតជាងប្រពន្ធខ្លួនទី2អង្វិញមានអ្នកមិនអាប់ប្រឡាំងចិត្តគុំគួនវីដំលាក់បំពួនបោចអង្គរួនជេហឹង្សាវីវត្តទាត់ច្រំធាក់អង្វិញម្នាក់កាចរឹងស្យាជាប្តីគ្មានមេត្តាដល់ភរិយាធ្លាប់បេតីគូមានក្តីអាណិតធទុងសពិតចិត្តមេត្រីកូនអើយជាតិជាស្រីប្រោះប្រណីមានករណាកុំខំតងដៃជើងពីងពលឡើងជេលោឡាត្រូវចេញសន្តដងគ្នាតាមសន្យាស្នេហ៍ថ្មងថ្មីទី3 អង្ណੰតិងចរិយាហិងចិត្តអបប្រៃលួចក្បត់មានស្រីថ្មីមិនភក្តីស្មោះទៀងត្រង់ឧត្តមភរិយាចិត្តនាងជាល្អត្រចង់ចិត្តប្តីដូចកន់ឡងតែងរេរងរកក្រេបកាទៅលួចមានស្រីក្រៅនាំមួម៉ៅក្តៅឈឺផ្សាទាស់ទេងក្នុងគ្រួសារព្រួងចិនដាស្នេហ៍ពីបីជាតិប្តីចិត្តមិនត្រង់តែងលិចលងនឹងរឿងស្រីប្រពន្ធប្រឹងជេស្ដីអង្គដំឡៃឈ្មោះរឹងសយាប្រសិននាងក្បត់ឯងតើចំបែងទុកពុនណាកូនត្រូវចេញឧបមាសពកិច្ចការគួរធ្វើអ្វីទី4អិងសរិយៈវសង្កៈនឹងមានន័យប្រុងឧត្តមជាស្វាមីត្រូវឲ្យដំឡៃដល់ភរិយាការងារនៅក្នុងផ្ទះខំរូតនរះមើលការពីលុយកាំងមហូបអាហារចេញចចាប្រាប់ប្រពន្ធកុំចាយវាយជាងខ្ជាយទ្របសំពីទុងស្រាលធ្ងន់ត្រូវកូនត្រូវរេតោតុនអើយប្រពន្ធថែទុកដាក់ត្រូវផ្ដល់គេទិញយងអើយសំឈ្មោះប្រពន្ធអ្នកលុយឡានបានមាសប្រាក់យកលុយកាំង ឲ្យប្រពន្ធដំឡៃក្នុងគ្រួសារគួភរិយានាងថែធន បើចិត្តស្រីសោយសុន កុំរែកពុនលែងចោលវិញ ប្រពន្ធនាងជាស្រី ចង់បានប្តីផុតទោសម្នេញ បានទ្របគប់ចំនិញទុងចូលចេញ នាងជាធំទី5 អង្លង្ការៈរងប៉ាំងទៀតអ្នកពលអើយចំ អលង្ការណាល្អសំកូនគួសំគប់ចិត្តស្រី គ្រឿងតែងកាយល្អស្អាត គួសងវត្តគុណគិតឆ្នៃ ភរិយានីលោកកៃតែងពេតី ចិត្តស្អាតស្អាតស្អាងកាយ ចូលចិត្តតែងលំអ មានខ្សែកល្អឆើតឆាយ ជញ្ជៀនពាក់មិនហើយ កូនកុំស្ដាយទិញជូននាង បើមានបងរងណាលួចស្នេហាពលបាញ់ឈៀង នាងតែងនឹកប្តីនាងស្មោះឥតខ្វៀង ចិត្តពីប្តីមុនស្នេហ៍5ប្រការ ព្រះសង្ឃស្ដានាងទៀនស្ដី នរៈជនជាស្វាមី ត្រូវភក្តីចាំគុំភ្លេច រូបមន្ត5នាងណា រាល់ភ័ស្ស្ដាចាំគុំចាំជានិច្ច ទុំបីថ្ងៃរាំងលិច ចាំជាកិច្ចសង្ឃហធោ ថែទាំប្រពន្ធប្តី ជីវិតខ្លីមិនបវរ បើមាននិស័យល្អ ត្រូវស្មងសតរៀងអើ